អតិផរណាជប៉ុនឡើងខ្លាំងមិនធ្លាប់មានគិតចាប់ពីឆ្នាំ1991មកវិបត្តិទំនិញឡើងថ្លៃកំពុងរីករាលដាលពេញពិភពលោកមិនសំចៃចំពោះប្រទេសណាមួយឡើយបន្ទាប់ពីមានវិបត្តិផរណាអស់រយៈពេលជិត20ឆ្នាំពេលនេះជប៉ុនក៏កំពុងមានអត្រាអតិផរណាឡើងខ្ពស់ជាលើកទី1គិតចាប់ពីឆ្នាំ1991មកអតិផរណាជប៉ុនបានឡើង5ខែជាប់គ្នាមកហើយហើយនឹងបន្តឡើងទៀតរហូតដល់ដំណាច់ឆ្នាំយ៉ាងហោច2.4%នៅខែកក្កដា2.8%នៅខែសីហាជាអត្រាទៀតទេបើប្រៀបធៀបទៅនឹងអតិផរណានៅតាមបណ្ដាប្រទេសលោកខាងលិចក៏ប៉ុន្តែខ្ពស់ជាងកម្មវត្ថុកំណត់ដោយធនាគារកណ្ដាលជប៉ុននិងជាការឡើងថ្លៃទំនិញដ៏ខ្ពស់បំផុតមិនធ្លាប់មានទេក្នុងរយៈពេល31ឆ្នាំកន្លងមក2.8%គឺជាអត្រាអតិផរណាជាតិដែលមិនរាប់បញ្ចូលផលិតផលស្បៀងអាហារដែលដោយជាក់ស្ដែងទៅនោះតម្លៃនំប៉័ងបានឡើងដល់ទៅ 15% ប្រេងឆា 36% ឯចំណែកធម្មពលហ្គាសនិងអគ្គិសនីវិញឡើង 20% និង 21% ជាមួយនឹងការឡើងថ្លៃបែបនេះប្រជាជនស្រទាប់កណ្ដាលកំពុងរងផលវិបាកជាងគេដោយត្រូវបង្ខំចិត្តប្ដូរផ្លាស់ទម្លាប់ទៅទទួលទានអាហារដើម្បីទ្រទ្រង់ជីវភាពទំនិញឡើងថ្លៃហើយប្រាក់បៀវត្សមិនឡើងតាមទេពលរដ្ឋជប៉ុនខ្លះមានប្រាក់ខែនៅនឹងដដែលតាំងតែពី10ឆ្នាំមកហើយបន្ថែមពីលើនេះទៀតលុយយ៉េនក៏ធ្លាក់ថ្លៃយ៉ាងខ្លាំងមិនធ្លាប់ប្រទះតាំងតែពី24ឆ្នាំមកក្នុងរយៈពេលតែ6ខែលុយយ៉េនបានបាត់បង់តម្លៃអស់ 20% បើប្រៀបធៀបទៅនឹងប្រាក់ដុល្លារជាលទ្ធផលពលរដ្ឋជប៉ុនត្រូវប្រឈមនឹងការឡើងថ្លៃទំនិញយ៉ាងខ្លាំងពីព្រោះ 60% នៃស្បៀងអាហារជប៉ុនគឺជាផលិតផលនាំចូលមកពីបរទេសបើតាមការស្ទង់មតិប្រជាពលរដ្ឋជប៉ុន3/4មិនសប្បាយចិត្តនឹងវិធានការរបស់អាជ្ញាធរប្រឈមនឹងទំនិញឡើងថ្លៃទេធនាគារកណ្ដាលបានអះអាងថាកំពុងតែតាមដានស្ថានភាពវិវាទនៃទីផ្សារហិរញ្ញវត្ថុផលប៉ះពាល់នៃសកម្មភាពសេដ្ឋកិច្ចនិងតម្លៃទំនិញយ៉ាងល្អិតល្អន់ក៏ប៉ុន្តែធនាគារកណ្ដាលយល់ថាពុំទាន់មានលក្ខខណ្ឌគ្រប់គ្រាន់និងរឹតបន្តឹងនយោបាយរូបិយប័ណ្ណទេចំណែករដ្ឋាភិបាលជប៉ុនវិញក៏បានអះអាងថាត្រៀមនឹងធ្វើអន្តរាគមន៍គ្រប់គ្រងប្រាក់យ៉េនដែរប៉ុន្តែបើតាមអ្នកជំនាញប្រតិបត្តិការបែបនេះស្មុគស្មាញណាស់